មកដល់រាជព្រះជ័យជេដ្ឋាទី4ក្នុងឆ្នាំ1675ដល់ឆ្នាំ1706ក្នុងរាជធានីឧដុង្គដដែលព្រះបាទជ័យជេដ្ឋាទី4គឺជាព្រះរាជបុត្ររបស់ព្រះបាទបទុមរាជាព្រះបាទជ័យជេដ្ឋាទី4បានវាយកំចាត់ព្រះអង្គនុនទី2ធ្វើឲ្យព្រះអង្គនុនទី2ព្រះអង្គរត់ភៀសផ្កាយទៅឯព្រៃនគរព្រះអង្គបានសេពគប់យួនធ្វើជាមិត្តហើយមានបំណងវាយដណ្ដើមយកអំណាចក៏ប៉ុន្តែការលើកទ័ពមានយួនផងចិនផងមកច្បាំងជាមួយនឹងព្រះបាទជ័យជេដ្ឋាទី4មកលើកណាបរាជ័យលើកនឹងទីបំផុតព្រះបាទអង្គនុនទី2ក៏សុំចុះចូលព្រះអង្គក៏បានគង់នៅឯស្រីសន្ធោរហូតដល់សោយទីវង្គតប្រទេសជាតិបានសុខសាន្តក្នុងរយៈពេលនេះឯងនៅក្នុងរាជព្រះបាទជ័យជេដ្ឋាទី4នៅក្នុងឆ្នាំ1699មាននាមើលម្នាក់គឺអុកញ៉ានរិនអឹមអុកញ៉ានរិនអឹមនេះមានគំនិតក្បត់ក៏បានទៅពឹងពាក់ទ័ពយួនឲ្យមកច្បាំងជាមួយនឹងព្រះបាទជ័យជេដ្ឋាទី4ក្នុងការដណ្ដើមរាជក៏ប៉ុន្តែត្រូវទ័ពខ្មែរយើងវាយខ្ចប់ខ្ចាយអស់ទៅវិញនៅក្នុងគ្រិស្តសករាជ1706ព្រះបាទជ័យជេដ្ឋាទី4ក៏ដាក់រាជថ្វាយព្រះបាទធម្មរាជារហូតតទៅមកដល់រាជព្រះបាទអង្គអឹមបានឡើងគ្រងរាជសម្បត្តិនៅឆ្នាំ1700រហូតដល់ឆ្នាំ1701ព្រះអង្គក៏ថ្វាយរាជសម្បត្តិទៅព្រះបាទជ័យជេដ្ឋាទី4វិញព្រះបាទជ័យជេដ្ឋាទី4ក៏ទទួលរាជសម្បត្តិរហូតដល់ឆ្នាំ1706ដូចនេះនៅក្នុងឆ្នាំ1706ព្រះបាទជ័យជេដ្ឋាទី4ក៏លើករាជសម្បត្តិថ្វាយព្រះធម្មរាជាទី2ដែលជារាជបុត្ររបស់ព្រះអង្គបន្តទៀតនៅពេលវេលានោះព្រះធម្មរាជាទី2ទើបតែមានប្រជជន12ព្រះវស្សាតែប៉ុណ្ណោះតែដោយសារព្រះអង្គនៅក្មេងខ្ចីពេកទើបនៅក្នុងឆ្នាំពេលវេលានោះព្រះបាទធម្មរាជាទី2បានលើករាជសម្បត្តិឲ្យទៅព្រះបិតាវិញ